បាទសូមគ្រប់ជំរាបសួរក៏ដូចជាសួស្តីទៅកាន់ប្រិយមិត្តដែលជាអ្នកស្នេហាវិស័យទូងើកូនខ្មែរក៏ដូចជាអ្នកគាំទ្រ page ទូងើកូនខ្មែរទាំងអស់គ្នាផងដែរអញ្ចឹងសម្រាប់វីដេអូមួយនេះគឺយើងមកទស្សនាអំពីសកម្មភាពក្នុងការសាកល្បងល្បឿនគ្នាដើម្បីដកស្រង់បច្ចេកទេសរវាងទូងើស្រីសសុកសែនជ័យដែលស្ថិតនៅខ្សែទឹកខាងក្នុងជាមួយនឹងទូងើមហាខ្លាក្រហឹមធិបតីដែលស្ថិតនៅខ្សែទឹកខាងក្រៅណាបងប្អូនទាំងអស់គ្នា ហើយសម្រាប់ទូកទាំងពីរគ្រឿងនេះក៏បានត្រៀមលក្ខណៈឲ្យរួចរាល់ដែរក្នុងការប្រកួតនៅថ្ងៃស្អែកនៅមុខវត្តពិជ័យរាំងសីដែលស្ថិតនៅក្នុងឃុំពុកឫស្សីស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលណាបងប្អូនហើយព្រឹត្តិការណ៍នេះគឺពិតជាសប្បាយពិតជាកក្រើកទៀតហើយអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាកុំភ្លេចចូលរួមទស្សនាឲ្យបានច្រើនកកផងអញ្ចឹងសម្រាប់វីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេ admin សូមអរគុណសូមជម្រាបលា។